ឬស្ថិតនៅក្នុងរមាំងទី2រមាំងទី2ហ្នឹងអគឺគេមានទីសំណល់សំណល់ក៏គឺរោគសំណល់ PL A មកពី B មក C ចែកមក3ហើយអញ្ចឹងអគេឲ្យ A B ហ្នឹងយើងគាត់ដូចជំនាញហើយចែកមក3បានសំណល់រៀងគ្នា1 0 2អញ្ចឹងនិយាយថា A ចែក3បានសំណល់0 C ចែក3បានសំណល់1 B ចែក3បានសំណល់1 C ចែក3បានសំណល់2គឺរៀងគ្នាចាំតែអានអត្តន័យនៃរៀងគ្នាហើយអញ្ចឹងមកយើងដឹងពីវាយើងគួរតែដឹងពីចំណុចនេះមួយអូម៉ែថា5ចៃនឹង3គឺអានសំណល់2ជាយើងអានប្រសែ1គុណ3មក2 5ចៃនឹង3អានសំណល់2ឥឡូវ6ចៃនឹង3វាដាក់ចៃបានតែដាក់ចឹងវាសងចឹង6វាស្មើនឹង2គុណ3មក0ចឹងណាឥឡូវលេខធម្មតាជួយបដប់10ពេលយើង10ចៃនឹង3មកគឺវាស្មើនឹងសំណល់1អញ្ចឹងយើងអាចសរសេរ3គុណ3មក1ចឹងអាសំណល់ហ្នឹងគឺសេរឡើងនេះអាតួចៃនេះវាសេរចៃនេះសំណល់ហើយសំណល់ហ្នឹងគឺអត់អាចធំជាង3ទេគឺអាចធំជាងទួចបានអើយទូចៃមានណាទីយើងអាចទីសន្និដ្ឋានបានថាលេខ1លេខណាក៏ដោយចៃនឹងលេខ1អានេះយើងតាមផលចៃអានេះផលចៃរបស់ផលនេះទូចៃអានេះសំណល់យើងត្រូវចាំថាសំណល់អាចធំជាងទូចៃទេវាថាតោងជាងខាងអញ្ចឹងលេខណាក៏ដោយនៅពេលដែលវាចៃនឹងណា1វាជាសំណល់ហើយអញ្ចឹងឥឡូវយើងនិយាយមើលតគ្នាអញ្ចឹង A ចែកនឹង3បានសំណល់0អញ្ចឹងយើងអាច A ស្មើនឹង3លេខណា1ផលចែកវាយើងអត់ដឹងទេយើងតាមតកាសំណល់0គឺសេះឡើងនេះ3ចៃនឹង3បានសំណល់1អញ្ចឹងអត់3កាបូកឲ្យ1សេ3កាបូកនឹងមែនកានេះយើងចង់ដាក់ខុសគ្នាក៏បានដែរចេះមកចៃនឹង2ហ្នឹងណាតែកាអូកាលើកា3ហ្នឹងជាចំនួនគ្រប់ចំនួនរបស់សារ៉ានេះមិនចំនួនអាមេសយើងគ្រប់ចំនួនចៃតែតែចំនួនដែរកតីហោអាបេចាំអាបេបុកសេជាយើងអាចដល់អាស្មើនឹង3កាអោយើងគុណ2មក6កាដើគុណ2សេហើយកា3មក2អញ្ចឹងយើងអាចចាប់ចាប់អានេះចាប់3យីកតាបើថាសំណល់នេះភាគច្រើនសំណល់គឺសរសេរនៅខាងក្រោយនេះខាងក្រោយនេះគឺចាប់3ណាដើម្បីរកសំណល់ដែរកាអមបូកនឹង2កាដើកា3ហើយនេះចេញ4 4ហ្នឹងគឺមិនមែនជាសំណល់ទេដោយសារតែ4ហ្នឹងវាធំជាង3ហើយអញ្ចឹងយើងថាធ្វើសំណល់គឺតូចអេខាប់សំណល់គឺតូចជាងទូចៃអញ្ចឹងយើងអាចបែកទៅជា3បូក1ដើម្បីចាប់ពីតាម
ជំនុំគាត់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 បងយើងជំនុំគាត់មិនជំនាញអញ្ចឹងយើងអាចតែបានហើយដែរមិនដឹងវាស្មៃអត់ទេយើងដាក់3ការដែរទៅបុក1តែការហ្នឹងគឺស្មើនឹងការអោអំពីការដើរការ3ជាជំនុំគាត់វិញជំនាញអញ្ចឹងយើងចូលតម្រូវនេះហ៎អានេះទៅសែងអញ្ចឹងសំណល់វា1អញ្ចឹងអស0 1 2អញ្ចឹងអានេះសំណល់វា1ដូច្នេះសំណល់នៃ A បុក2 3 6 4 3 3ហ្នឹងគឺវាស្មើ1ចំណែកមកដល់សំណល់ខគឺគេរកសំណល់តណែនតែពេលសែងក្រែដកសែងចែក3អញ្ចឹងយើងមិនហ្នឹងយើងតាំងហើយឯងតែសេដូចតែសេចាញ់3បានសំណត់2អញ្ចឹងលីតែសេ3បូក2សេអរការនេះគឺជំនុំកត់វិជ្ជមានសាសេជំនុំកត់ជំនាញចាំតែដូចតែហ្នឹងក៏ជំនុំកត់ជំនាញដែរជំនុំកត់មកជំនាញហ្នឹងទៅអញ្ចឹងយើងបានជាកតាយកមកណាមកគុំពិនិត្យក៏បានអាចជាកតាក៏បានដែរថាជាកតានៅវិញបងឆ្ងាយជាងពិនិត្យទៅទៅមួយកាមកែមកក៏មួយពីដល់12កាស8មកមួយដល់3កាស8ដល់2យ៉ាងថាយើងអានេះ3 3យើងចាប់3នេះកតាបានណាព្រោះចែកនឹង3យើងត្រូវចាប់3យើងត្រូវកតាទុំចែកវាអញ្ចឹងអានេះចាប់មក3ករេ4ដកដកខាស3អានេះដកទៅ2អញ្ចឹង2វាទៅជា3សេខៃអញ្ចឹងអូខេអញ្ចឹងយើងស្មើ3អង្គក៏បានដែរ2ដែលអង្គគឺស្មើនេះហើយកានេះមកទៅមកពីក្បាលខាងនេះជាជំនុំក៏មិនជំនុំដែរគឺវាជំនុំអញ្ចឹងសំណងវាគឺ2ណែឯងដូច្នេះសំណងហើយនឹងតបណ្ដងទេគាត់ណាយើងត្រូវដឹងពីរបៀបតាងវាហើយនឹងរបៀបធ្វើប៉ុណ្ណឹងទេ